វីដេអូមួយនេះខ្ញុំនឹងនិយាយអំពីប្រវត្តិរបស់ប្រាសាទតាមាន់ធំតើប្រាសាទតាមាន់ធំត្រូវបានកសាងឡើងនៅក្នុងឆ្នាំណានៅក្នុងរជ្ជកាលមហាក្សត្រខ្មែរអង្គណាចង់ដឹងច្បាស់យើងទៅតាមដាននៅវីដេអូនេះទាំងអស់គ្នាប្រាសាទតាមាន់ធំត្រូវបានកសាងឡើងនៅសតវត្សទី11ក្នុងរាជ្យព្រះបាទសូរ្យវរ្ម័នទី1ឆ្នាំ1002ដល់1050នៃគ្រិស្តសករាជនិងព្រះឧទ័យទិត្យវរ្ម័នទី2ឆ្នាំ1050ដល់ឆ្នាំ1066នៃគ្រិស្តសករាជប្រាសាទនេះត្រូវបានឧទ្ទិសថ្វាយដល់ព្រះសិវៈក្នុងសាសនាហិណ្ឌូលក្ខណៈពិសេសមួយនៃប្រាសាទនេះគឺការឆ្លាក់លិង្គធម្មជាតិស្វាយម្ភៅលិង្គចេញពីផ្ទាំងថ្មផ្ទាល់ដែលជាទីតាំងដ៏ពិសិដ្ឋបំផុតសម្រាប់សម័យបុរាណប្រាសាទនេះមានរចនាបថឃ្លាំងនិងបាពួនហើយវាជាផ្នែកមួយនៃបណ្ដុំប្រាសាទតាមាន់ដែលរួមមានប្រាសាទតាមាន់តូចនិងប្រាសាទតាមាន់ធម្មសិលាផងដែរប្រាសាទតាមាន់ធំគឺជាចំណុចឈប់សម្រាកដ៏សំខាន់មួយនៅលើផ្លូវបុរាណដែលតភ្ជាប់ពីក្រុងអង្គរទៅកាន់ភីម៉ៃបច្ចុប្បន្ននៅក្នុងប្រទេសថៃការតម្រង់ទិសនៃប្រាសាទនេះបែរទៅទិសខាងត្បូងដែលជាលក្ខណៈមិនធម្មតាសម្រាប់ប្រាសាទខ្មែរភាគច្រើនបែរទៅទិសខាងកើតទីតាំងប្រាសាទតាមាន់ធំប្រាសាទតាមាន់ធំស្ថិតនៅក្នុងភូមិគូឃុំគោកមនឬឃុំអំពិលស្រុកបន្ទាយអំពិលខេត្តឧត្តរមានជ័យនៅលើជួរភ្នំដងរែកដែលជាតំបន់ព្រំដែនរវាងកម្ពុជានិងថៃប្រាសាទនេះមានចម្ងាយប្រមាណ48គីឡូម៉ែត្រពីទីរួមខេត្តសំរោងដោយសារតែទីតាំងយុទ្ធសាស្ត្ររបស់វានៅលើច្រកភ្នំដងរែកប្រាសាទនេះធ្លាប់ជាចំណុចចំនួនរវាងប្រទេសទាំងពីរទោះជាយ៉ាងណាក៏ដោយបច្ចុប្បន្ននេះការធ្វើដំណើរទៅកាន់ប្រាសាទតាមាន់ធំមានភាពងាយស្រួលជាងមុនដោយមានផ្លូវថ្នល់ខ្វាត់ខ្វែងតើបងប្អូនបានដឹងអ្វីខ្លះអំពីប្រវត្តិនៃប្រាសាទនេះអាចខមមិននៅខាងក្រោមវីដេអូនេះបានទាំងអស់គ្នាផងដែរ